ក្នុងសង្គ្រាមលោកលើកទី2តើប្រទេសណាខ្លះខ្ទេចខ្ទីច្រើនជាងគេសង្គ្រាមលោកលើកទី2បានបើកចាប់ផ្ដើមឡើងនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1939ដែលកងទ័ពអាល្លឺម៉ង់បានបើកឆាកប្រយុទ្ធដំបូងលុកលុយចូលប្រទេសប៉ូឡូញរីឯកងទ័ពអ៊ីតាលីបានវាយចូលប្រទេសនៅតំបន់អាហ្វ្រិកចំណែកកងទ័ពជប៉ុនបានបើកឆាកដំបូងនៅប្រទេសកូរ៉េនិងប្រទេសចិនទម្រាំតែសង្គ្រាមត្រូវបញ្ចប់ទៅវិញនៅថ្ងៃទី2ខែកញ្ញាឆ្នាំ1945បណ្ដាប្រទេសជាច្រើននៅលើពិភពលោកបានរងគ្រោះយ៉ាងដំណំសូម្បីតែប្រទេសដែលចូលរួមបង្កសង្គ្រាមនិងប្រទេសដែលចូលរួមបញ្ចប់សង្គ្រាមក៏ត្រូវរងការខូចខាតមិនតិចនោះឡើយទាំងជីវិតមនុស្សទ្រព្យសម្បត្តិហេដ្ឋារចនាសម្ព័ន្ធរហូតឈានដល់ការកាត់មានវិបត្តិសង្គមសេដ្ឋកិច្ចយ៉ាងស្មុគស្មាញទៀតផងក្រោយការចាប់ផ្ដើមសង្គ្រាមលោកលើកទី2ជាង2ឆ្នាំរួចមកកងទ័ពណាស៊ីអាល្លឺម៉ង់បានប៉ះទង្គិចគ្នាជាមួយកងទ័ពសហភាពសូវៀតយ៉ាងស្វិតស្វាញខណៈសង្គ្រាមដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិបានកើតឡើងចាប់ពីឆ្នាំ1941-1945ដែលពេលនោះអ៊ីតាលីបានបញ្ជូនកងទ័ពប្រមាណ3លាននាក់ទៅវាយប្រហារលើសហភាពសូវៀតរយៈពេល4ឆ្នាំក្រោយមកសង្គ្រាមនេះបានធ្វើឲ្យកងទ័ពសូវៀតប្រមាណ10លាននាក់និងជនស៊ីវិលប្រមាណ14លាននាក់ស្លាប់បាត់បង់ជីវិតចំណែកឯខាងភាគីអាល្លឺម៉ង់វិញក៏បានបាត់បង់ជីវិតកងទ័ពអស់ជាង5លាននាក់ផងដែរមូលហេតុនៃការចាញ់ព្រៀបនេះដោយសារនៃកំឡុងពេលដើមសង្គ្រាមកងទ័ពក្រហមរបស់សូវៀតពុំទាន់ទទួលបានការវឹកហាត់និងអាវុធយុទ្ធករគ្រប់គ្រាន់នៅឡើយទេគឺមានតែទាហានថ្មើរជើងដែលត្រូវប្រយុទ្ធជាមួយរថក្រោះរបស់កងទ័ពអាល្លឺម៉ង់ដែលផ្ទាល់ការសម្រុកចូលរបស់កងទ័ពអាល្លឺម៉ង់ប្រព្រឹត្តទៅយ៉ាងឆាប់រហ័សដោយបានដុតបំផ្លាញផ្ទះសម្បែងរបស់ប្រជាជនបំផ្លាញហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធស្រោចស្រពកសិកម្មរោងចក្រឧស្សាហកម្មនិងសម្លាប់ជនស៊ីវិលជាច្រើនលានអ្នកប្រជាជនរុស្ស៊ីសូវៀតបានរងនឹងការបាត់បង់ទីជម្រកគ្មានស្បៀងអាហារឆ្លងជំងឺអុតបាត់រហូតមានការស្លាប់ជាបន្តបន្ទាប់ទៀតน้ำลีบคุณภาพละอบพดโอ้ยกาลสับน้องปัวพลีสอสอาดโดนเจ็ดและปีนี้นเปกองตบอาลมองจบหนังอบสะแรงสเตียไม่บัญชีกากองตบแต่งแต่บัญชีเอาสำหรับเฉลยสักรูซีเพลียมเพลียมดักมิ้นตราประในเอาไว้แต่งอ๋อดำใบจิตยุตสาเจตสากุมเรียมเอาสเตอร์คลอบคลายประการนี้บานทั่วไอสหภาพโซเวียตคล้ายจีประเทศได้รองกาค่อยขาดจันจึงเก็บบังอ๋อขนมเปปตูสังเกตโลกเลิกตีปีចំណែកនៅទ្វីបអាស៊ីវិញក៏រងនឹងសោកនាដកម្មមិនតិចនោះដែរពោលគឺនៅពេលដែលកងទ័ពអធិរាជជប៉ុនឡើងច្រាំងប្រទេសចិនហើយបានប៉ះទង្គិចគ្នាចាប់ពីឆ្នាំ1937-1945សង្គ្រាមជប៉ុនចិនបានបង្កឲ្យមានមហន្តរាយយ៉ាងអាណ័យអធំក្រៃលែងក្នុងនោះបានធ្វើឲ្យជនស៊ីវិលដល់ទៅ7លាននាក់និងកងទ័ពចិនប្រមាណ2លាននាក់ស្លាប់បាត់បង់ជីវិតប៉ុន្តែរបាយការណ៍ផ្លូវការរបស់ចិនបានបង្ហាញថាសង្គ្រាមនេះបានបង្កឲ្យមានអ្នកស្លាប់រហូតដល់20លាននាក់ឯណោះការដែលជប៉ុនលុកលុយចូលប្រទេសចិននៅឆ្នាំ1937នេះគឺដើម្បីជារនាំងជលគ្នារវាងជប៉ុនខ្លួនឯងនិងសត្រូវពិតប្រាកដនោះគឺសហភាពសូវៀតពេលនោះប្រទេសចិននៅពុំទាន់មានរដ្ឋាភិបាលកណ្ដាលនៅឡើយទេភាគច្រើននៃទឹកដីដ៏ធំល្វឹងល្វើយនេះត្រូវបានគ្រប់គ្រងដោយបណ្ដាមេតបក្នុងនោះ
បកសាធារណរដ្ឋគូមីនតាំងដែលកំពុងដឹកនាំដោយចាងកៃជៀនិងបកកុម្មុយនីសចិនដឹកនាំដោយលោកម៉ៅសេតុងរឿងដែលគួរឲ្យសោកសង្រេងថែមទៀតនោះគឺកងទ័ពចិនខ្វះអាវុធយុទ្ធកោដែលទាន់សម័យខណៈពួកគេមានត្រឹមដាវលំពែងកំភ្លើងធំបុរាណជាហេតុធ្វើឲ្យចាញ់ប្រៀបក្រុមដៃកងទ័ពជប៉ុនដែលប្រដាប់ដោយកំភ្លើងទំនើបទំនើបដែលភាពស្រេកឃ្លានឈឺចាប់នឹងការឈ្លានពានរបស់ជប៉ុនបានបង្ខំឲ្យប្រជាជនចិនតស៊ូងើបបះបោរសម្រុកចូលតទល់ជាមួយកងទ័ពជប៉ុនដែលមិនគិតស្លាប់រស់បន្តិចណាឡើយទស្សនវិជ្ជានេះគឺដោយទៅនឹងប្រជាជនរុស្ស៊ីដែលបានងើបតស៊ូជាមួយកងទ័ពអាល្លឺម៉ង់យ៉ាងដូចនេះដែរក្រោយចាប់សង្គ្រាមជប៉ុនប្រជាជនចិនប្រមាណ95លាននាក់បានក្លាយជាជនភៀសខ្លួន